ណែជួយមើលឲ្យបន្តិចមកមើលទៅខុសត្រង់ណាទៅអូប្រើភាសាអង់គ្លេសហីមិនក៏វាយខុសតែទាំងអស់ខ្ញុំវាមិនបកកែមិនក៏មកដូរតួអក្សរគ្នាអ្នកណាមានថោខ្លះសុំអាធំឲ្យណាខ្លាចដាក់មិនអស់ហើយបាច់ធំណាខ្ញុំថាគ្រប់99តងមែនទេតែខ្ញុំមើលទៅមិនដល់ទេដឹងអីអ្នកទិញមិនមែនលុយតិចដូចឯងទេណែបានជិនអាលៀនទិញផ្កាយនាងហ៎ថ្មីត្បិតខ្ញុំស្រឡាញ់អាលៀនខ្លាំងប៉ុណ្ណាតែក៏មានអ្នកផ្សេងតាមញ៉ាយខ្ញុំឲ្យខ្ញុំត្រូវរើសរហូតធ្វើយ៉ាងម៉េចទៅមនុស្សកើតមកវាស្អាតនាងមានមុនស្នេហ៍ណាប៉ុន្តែនាងប្រើឈ្មោះខេនតាំងពីកាលណែជប់សិនអ្នកណាឈ្មោះខេនមកដាំជឿនណាខ្ញុំឃើញគ្រប់យ៉ាងតាំងពីម្ដាមយកផ្កាចោលធុងសម្រាមហើយនាងក៏យកវាមកនិយាយជារបស់នាងមិនចេះខ្មាស់គេទេអីហ្នឹងណែប្រហែលជិះទៅបងអ៊ូនអ្នកផ្ទះហើយមើលទៅត្រូវហើយគឺនាងមុខជាយកទៅប្អូនគេទៀតផងបាត់មាត់ទៅមិនក៏តាមចាញ់ខ្ញុំម្លេះខ្ញុំថាបើឯងឃើញរបាយការណ៍ដែលត្រូវកែនៅលើតុមុខជាសើចមិនចេញទេបើខ្លាំងមែនសើចទៀតទៅមែនខ្ញុំនឹងអោថាសុំច្បាប់តែសុំច្បាប់មិនបានព្រោះម៉ាដាមហៅទៅធ្វើរបាយការណ៍ថ្មីមើលទៅខ្ញុំគ្រាន់តែសរសេរខុសបន្តិចបន្តួចតែប៉ុណ្ណោះនៅតែគាត់ឲ្យកែអាឈឺទូរស័ព្ទឆាតពេញនៅមើលឲ្យតិចយ៉ាងម៉េចដែរបើមិនទាន់ចេញក៏ប្រើ app ប្រែមិនបានខ្ញុំថា app translate មុខជារអ៊ូដែលយើងចូលទៅប្រែញឹកញ័រក៏ហីទៅគ្រាន់តែចង់ដឹងមកដាំកើតអីឯងមិនដឹងដែរអត់រួចចូលមកក្រោមតែម្នាក់ឯងទាំងយប់អាត្រៀតថែមទៀតផងលួចណាត់ស្រីតាអ្នកបងអូយក្រាប់មកអ្នកណាឲ្យឯងនិយាយបែបនេះម៉ានេះឯងហៅថាម៉ាបើខ្ញុំស្មានខ្ញុំថាមួយរយៈនេះអារម្មណ៍របស់ម្ដាមមុខជាមិននឹងប្រហែលទេក៏បាននរណាសក់អ្នកនឹងខ្ញុំទៅធ្វើការសិនហើយចាស់ដឹងហើយណែអាសัตว์គួរឲ្យស្អប់ខ្ញុំនិយាយជាមួយឯងមានស្អីម៉ាដាមថាឲ្យឯងទៅរកជីបបន្ទាន់ស្អីហ្នឹងដល់វេនខ្ញុំត្រូវម្ដងហើយឆ្លាតតើម៉ាដាមខលហៅឯងទៅប្រលះហើយខ្ញុំមកហើយម្ដងយប់មិញពេលយើងបែកគ្នាជឿឆុងថាយ៉ាងម៉េចដែរនិយាយមកយប់មិញគេនិយាយថាឃើញទេម៉ាក់គិតថាយកស្បែកជើងមកលួងឲ្យខ្ញុំព្រមចាប់គ្រប់យ៉ាងអញ្ចឹងគ្មានផ្លូវទេណែយកទៅរឹតឲ្យគេទៅបងឈឺត្រង់ណាឈឺពោះហីឈួតទេហ៎ខ្នងតាំងពីកើតមកខ្ញុំមិនដែលត្រូវឆក់បោកទៅដីទេសឹងតែក្រោកមិនរួចអើយបើពេលឃើញម៉ាក់បោកខ្ញុំទៅដីពេលនេះឆ្អឹងខ្ញុំបាក់អស់ហើយដឹងមិនពីការបនធំណាស់ទៅហើយចេះធ្វើម៉ាក់គេទៅកើតនេះតែម៉ាក់បងខ្ញុំហាមមិនអោយនិយាយពីម៉ាក់ខ្ញុំជាដាច់ខាតអូយមានអីនិយាយតាមស្រួលទៅបានណែហើយម៉ាក់របស់ឯងបានធ្វើអីឲ្យឯងមិនពេញចិត្តទេឯងមិនប្រាប់គាត់ថារៀបការហើយផងបើនាងហ្នឹងឆ្លាតជាងខ្ញុំគ្រប់រឿងទាំងអស់នោះគេនិយាយពីបងស្រីគេទោះជាគេរៀនប្រកែប៉ុណ្ណាតែខ្ញុំក៏ធ្លាប់បានសរសើរដែរអ្វីបាតែម្ដងតែម៉ាក់ខ្ញុំយកចិត្តទុកដាក់តែនាងនឹងតែម្នាក់ប៉ុណ្ណោះមានអីក៏ឲ្យតែនាងនឹងមករវល់ជាមួយខ្ញុំសូម្បីតែបន្តិចនោះទេឬមួយបងញ៉ាំតែរបស់សល់ពីនាងស្លៀកពាក់ខោអាវដែលគេពាក់ហើយមិនសម្លឹងទេប៉ុន្តែយ៉ាងម៉េចរបស់ថ្លៃក៏ទប់មិនបាននឹងអារម្មណ៍ដែលបាត់បង់ទៅមិនបានសូម្បីតែបន្តិចកាលពីក្មេងបងត្រូវម៉ាក់ធ្វើបាបមែនទេជាងធ្វើបាបទៅទៀតដឹងទេមានថ្ងៃមួយម៉ាក់គាត់លើកកៅអីឡើងមកយកមកសំពងអីជាងនឹងទៅទៀតគាត់យកកៅអីមកហើយដាក់វាចុះហើយអង្គុយនៅមុខខ្ញុំហើយឲ្យខ្ញុំមើលមេរៀនឲ្យគាត់ស្ដាប់ជាច្រើនសារកាលពីខ្ញុំនៅក្មេងគោលដៅរបស់ខ្ញុំគឺសន្សំលុយដើម្បីយកឈាមខ្ញុំដើម្បីទៅឲ្យពេទ្យពិនិត្យនឹងបានដឹងថាតើគាត់ជាម្ដាយបង្កើតរបស់ខ្ញុំពិតឬក៏អត់ហើយធ្វើដែរទេរឿងចម្លែកគឺរាល់លើកដែលខ្ញុំសន្សំលុយគ្រប់ពេលណានឹងមានស្បែកជើងចេញថ្មីមកតែរហូតចុងក្រោយបងស្រីខ្ញុំក៏ទ្រាំជាមួយម៉ាក់ខ្ញុំមិនបានដូចជាខ្ញុំនេះឯងបងឈ្លោះជាមួយម៉ាក់ហើយក៏រើចេញម៉ាក់ខ្ញុំគាត់ខ្លាចណាស់ចង់ឲ្យខ្ញុំនៅជាមួយគាត់ម៉ាក់បញ្ញាប់បើតាមខ្ញុំឲ្យខ្ញុំទៅនៅផ្ទះដូចមុនវិញ
តែខ្ញុំមិនទៅទេខ្ញុំមិនមែនតំណាងអ្នកណាទេខ្ញុំមិនព្រមទៅវិញអ្នកណាទៅព្រមខ្ញុំមិនខ្វល់ហើយខ្ញុំនៅតែម្នាក់ឯងតាំងពីអាយុ18ឆ្នាំម្ល៉េះ តាំងពីចេញពីផ្ទះឯងមិនអាចជួបម៉ាក់ទៀតទេហ៎ អត់ទេពេលដំបងយើងជួបគ្នាពេលបុណ្យទានតែពេលជួបគ្នាក៏ឆ្លោះគ្នាទើបមិនជួបគ្នាល្អជាង ការពិតទៅខ្ញុំមិនគន់នឹងរវល់ទេរឿងរវាងឯងនិងម៉ាក់ឯងតែឯងគួរតែប្រាប់ខ្ញុំថាគាត់ជានរណាឲ្យខ្ញុំដឹងមុននេះរឿងបែបនេះគឺវានឹងមិនកើតឡើងនោះទេ បងគិតតែខ្លួនឯងនោះទេថាគាត់លួចស្រឡាញ់បង ម៉ែគិតថាសាច់ជ្រូកឲ្យគាត់ទៅពីហើយ អញ្ចឹងតែទៅពេលឲ្យបងញ៉ាំស៊ុបមើមឈូកចាស់ភ្ញាក់ផ្អើលណាស់ បងចាំទេពេលខ្ញុំថាបងចូលចិត្តញ៉ាំបន្លែស្វិតហើយបងក៏ខ្ជាក់ចេញមកដូចចង់ក្អួតថាយកបំពង់ហឺតមនុស្សចាស់គាត់ហឺតគាត់ហឺនខ្លួនស្ទុកដូចចង់ខ្យល់ចាប់មែនទែនអញ្ចឹងម៉ែចង់សោយតែម្ដងហើយពិតជាចង់សោយណាស់មែនហើយ 1 2 3 ពីមុនបងនិងម៉ាក់ខ្ញុំធ្វើការកន្លែងខុសគ្នាអ្នកណាទៅគិតថាមនុស្សលំដាប់ខ្ពស់ដូចជាម៉ាក់ខ្ញុំស្គាល់ប៉ូលីសធម្មតាទៅ ប្រហែលជាគាត់ដឹងរឿងបងហើយនឹងបងក៏ចង់ប្រាប់បងដើម្បីយកបងទៅវិញបងស្រីបងក៏ដែរ ណាស់ហើយចោខ្ញុំសូមស្បត់ថាឲ្យពួកគាត់ចេញពីជីវិតខ្ញុំទៅផ្ញើយកទៅឲ្យគាត់វិញផងស្បែកជើងមកគួរទិញទឹកចិត្តខ្ញុំបាននោះទេយកឲ្យគាត់វិញហើយផ្ដាំប្រាប់គាត់ផងថាខ្ញុំគ្មានផ្លូវវិលទៅរកគាត់វិញមនុស្សដូចខ្ញុំមិនលៀបទឹកមាត់ខ្លួនឯងទេគ្មានថ្ងៃខ្ញុំយកស្បែកជើងនេះហើយព្រមតាមគាត់ជាដាច់ខាត ហើយស្បែកជើងនៅណា គេទៅបដូរចិត្តព្រឹកមិញនេះគេមកប្រាប់ខ្ញុំថាលោកស្រីជាពាក់គេសំនឹងបានវិញ នេះរបស់លោក ស្រោមសម្បត្តិសនេះដេញខ្ញុំចេញមែនទេខ្ញុំមិនដឹងរឿងលោកស្រីនឹងឆុងមុនទេខ្ញុំមិនដឹងយល់មិនល្អរឿងលោកស្រីដែរហើយខ្ញុំក៏មិនដឹងថាលោកស្រីនឹងគេ មើលសិនទៅ សម្បត្តិសំឈប់លោកស្រីដេញខ្ញុំចេញហ៎ សម្បត្តិសំឈប់មិនមែនដេញឈប់ទេ សម្បត្តិសំឈប់ហ៎ហុយសងលៀនគេសំឈប់ហ៎ ខ្ញុំឆែកប្រវត្តិគេពី3ថ្ងៃហើយគេជាប៉ូលីសដែលល្អខ្ញុំមិនចង់បាត់បង់ដែលល្អដូចជាគេទេក៏កាក់ទុកខ្ញុំចង់ឲ្យលោកសាក់និយាយជាមួយគេសិន បានបណ្ដាំ លោកក៏ថាខ្ញុំមកម៉ៅរឿងយប់មិញក៏ឲ្យលោកមករកនៅទីនេះដើម្បីដេញលោកចេញហីគិតខ្ញុំបែងចែករឿងផ្ទាល់ខ្លួនមិនបានទេ បាទមិនមែនទេ អញ្ចឹងល្អហើយខ្ញុំនិយាយត្រង់នេះសម្ព័ន្ធភាពខ្ញុំនឹងអាឆុងមិនប៉ះពាល់ដល់រឿងការងារលោកទេ បាទទៀន ខំធ្វើការខំហាត់សម ហាត់សមហ៎មើលស៊ីខ្ញុំទៅ អាម៉េចក៏គេអង្គុយធ្មឹងនៅត្រង់នឹងទៅវិញ អត់ទូចត្រីគ្មានចាំណាណាឬមួយក៏គេសម្លាប់ខ្លួន អូមិនប្រកាសទេអី ហើយខ្ញុំថើចម្លែកណាស់ មែនណាអាលៀនណាឯកាត់អីគ្រាន់តែក្បាលទៅពេកមិនស្លាប់ទេ អត់ទេគិតថាចាប់ខ្លារខិនណា យ៉ាងម៉េចគោលដៅគ្មានផ្លត់ទេ បានគុណសម្បត្តិទៀតផង មែន ពេលដែលខ្ញុំសរសេររបាយការណ៍ឡើងទៅខ្ញុំអង្គុយគិតថា
វាកើតឡើងអីខ្លះទៅដូខ្ញុំពិតជាមានអារម្មណ៍ខ្លាំងណាស់ខ្ញុំមានអារម្មណ៍ដូចបានថែមធម្មពលពលីជីវិតឲ្យខ្លួនឯងខ្ញុំដូចជាអាចធ្វើគ្រប់យ៉ាងបានម្ដងទៀតឯងមានអារម្មណ៍ដែរទេគិតថាយ៉ាងម៉េចទៅខ្ញុំប្រើពេលសរសេររបាយការណ៍តែមួយផ្លែត Yes អស្ចារ្យពេលដែលចេញពីការងារខ្ញុំក៏ធុញថប់ច្បុកច្បល់ណាស់ដូចផ្លាត់ពីឋានសួគ៌វិផ្លាត់ជុកក្នុងឋាននរកខ្ញុំនឹងថាខ្ញុំស្រឡាញ់ការងារខ្ញុំស្រឡាញ់ពេលដែលខ្ញុំបានកាន់កាំភ្លើងហើយដេញតាមពួកអាក្រក់នោះតែខ្ញុំសន្យាជាមួយនឹងថាជប់ហើយខ្ញុំពិតជាស្រឡាញ់នាងខ្លាំងណាស់ពេលនៅសន្តាគារនាងជោគខ្លួនពាំងជំនួសខ្ញុំថែមទៀតខ្ញុំមិនហ៊ានប្រាប់នាងជាងខ្ញុំមិនហ៊ានប្រាប់នាងទេថាខ្ញុំស្រឡាញ់ការងារជាងខ្ញុំស្រឡាញ់នាងទៀតអើយខ្ញុំជាមនុស្សយ៉ាងម៉េចឡើងពីសំលីជប់ហើយវាគួរជាប់ហើយតែពេលនេះខ្ញុំមិនចង់ជប់នោះទេគិតទាំងថ្ងៃគិតទាំងជប់ថាខ្ញុំគួរធ្វើបែបណាដែរទៅបើសិនជាខ្ញុំប្រាប់ឯងថាបាត់ដាមស្ដាយធ្វើដៃរបស់ឯងក៏ឲ្យខ្ញុំមកនិយាយហើយធ្វើជាភ្លេចរឿងដែលឯងសុំឈុំឯងជាពិតមែនគាត់ស្ដាយខ្ញុំចង់ឲ្យខ្ញុំនៅទៀតមែនទេម៉ាដាមចង់ឲ្យខ្ញុំធ្វើការទៀត Yes ចឹងឯងលែងសុំឈប់ហើយប៉ុន្តែហើយខ្ញុំនឹងប្រាប់អូនឯងបែបណាទៅក៏ប្រាប់ថាឯងសុំឈប់ប៉ុន្តែម្ដាមមិនព្រមអនុម័តប្រហែលជាព្រមលិខិតឲ្យមុនទៅព្រមលិខិតពំនាំឯងទាំងម្ដាមទាំងប៉ូលីសនិងអ្នកផ្សេងទៀតដែលនៅក្នុងហុងកុងរួមទាំងខ្ញុំត្រូវការឲ្យឯងនៅរក្សាច្បាប់គឺការងាររបស់ខ្ញុំពួកម៉ាក់ជឹងនៅតែត្រូវការប្អូនឯងទីនេះទេសភាពស្អាតណាស់ខ្យល់អាកាសក៏ល្អដែរសមនឹងគូស្នេហ៍ថ្មីលោកហ្វឺយនៅមានផ្ទះស្នាក់ផ្សេងក្បែរឆ្នេរទៀតបើពួកលោកចង់មើលចាំខ្ញុំនាំទៅមើលនៅជិតកំពូលភ្នំក៏មានដែរខ្ញុំស្រឡាញ់ទីនេះយកទីនេះចុះណាបានចឹងសុំទីនេះចុះរំខានសញ្ញេត្រង់នេះផងបានហើយក្នុងឋានៈជាប៉ូលីសលោកមុខជាដឹងច្បាស់ថាលោកមិនសមនឹងទីនេះលោកហ្វឺយភ្នែកលោកដូចចម្លែងគឺគ្មានអីទេបាទនេះលោកមើលទៅឡាននេះសមនឹងអ្នកគ្រប់គ្រងបំផុតហើយមើល design ទៅស្អាតទំនើបប្រើទៅធ្វើការក៏បានឬក៏បើកដើរលេងក៏មិនខ្មាស់គេដែរណាទិញតែលោកហ្វឺយអតិថិជនជាច្រើនចូលចិត្តឡាននេះខ្លាំងណាស់ខ្ញុំអាចប្រាប់បានថាបុរសដែល profile ល្អ
ត្រូវតែមានមួយគ្រឿងនេះ ខ្ញុំស្រឡាញ់ឡាននេះយកឡាននេះណា គ្មានលោកយើងនៅបានហើយលោកមិនធ្វើប៉ូលីសបានទេ លោកហ្វុយសម្រាប់ថាទិញឬក៏មិនទិញ តែងតែ លោកមើលសិនទៅ បាន មួយណាល្អជាង អូពួកយើងទៅមើលហាងផ្សេងទៅ អូសុំដើរមើលសិនអរគុណ ចា អរគុណ វិលមករកយើងមក យ៉ាងម៉េច អត់ទេតោះ វ៉ាថ្ងៃនេះឯងបានរបស់ច្រើនណាស់ ឯងពូកែជួយចាយលុយគេណា មិនមានរបស់ខ្ញុំទេហ៎ ណែដឹងហើយខ្ញុំមិនចូលចិត្តដើរហាងពេលធ្វើការខ្ញុំអត់ធ្មត់មកច្រើនហើយទាំងនេះជាជីវិតគូរបស់យើង មិនចូលចិត្តដើរហាងតែមួយថ្ងៃបានទាំងចិញ្ចៀនពេជ្រទាំងឡានទាំងផ្ទះថ្មី ថ្ងៃនេះវាដល់ពេលល្មមយើងទៅមើលផ្ទះថ្មីនៅឆ្នេរសមុទ្រហើយទៅមើលឡានថ្មីណែដឹងទេឡានហ្នឹងនៅខាងក្នុងស្រួលអង្គុយណាស់ហើយយើងក៏ទៅរើសនាឡិកាខ្ញុំជួយរើសឲ្យគេ2 3ថ្ងៃនេះខ្ញុំហត់ណាស់ប៉ុន្តែមានក្តីសង្ឃ ខ្ញុំថាលិនគ្មានក្តីសុខទេ មិនថាគ្មានមិនក៏បងដឹង គេស្រឡាញ់អាជីពជាប៉ូលីសគេមិនព្រមឈប់ងាយៗទេ រឿងនេះទៀតហើយយេ ខ្ញុំឃើញអាលិនព្រមធ្វើគ្រប់យ៉ាងដើម្បីឯងតែឯងវិញបែរជាមិនយល់ចិត្តគេសោះ បងមិនបាច់និយាយទេខ្ញុំដឹងថាខ្ញុំដណ្ដើមដៃគូរបស់បងហើយខ្ញុំឈ្នះបងនិងប៉ូលីសហុងកុង 30,000 នាក់ទៀតដូច្នេះបងព្រមលែងគេឲ្យខ្ញុំទេ រឿងវិញមែនតែដែលឯងធ្វើនោះគឺវាជាកំណាចជាមួយគេផ្ទះឆ្នេរខ្សាច់ហ៎តម្រាំទៅចេញមកជន់ល្មើរត់បាត់អស់ទៅហើយម្យ៉ាងទៀតម្ដុំហ្នឹងវាមានសំណើមកំភ្លើងឆាប់ច្រេះនៅរឿងឡានទៀតឲ្យគេប្រើវាចាប់ចោលហើយមើលទៅនាឡិកានេះណាត្រូវរត់ចម្បាញ់ជើងពេញមួយថ្ងៃទៅហើយពេលបាច់ញើសខ្សែនឹងខូចហើយទិញខ្សែស្បែកឲ្យគេធ្វើស្អី គេកំពុងតែសុំឈប់ធ្វើប៉ូលីសហើយ រឿងនេះគឺគេគ្មានក្តីសុខតែឯងមិនដឹងខ្លួនសោះធ្វើពុតមិនដឹងឬការពិតឯងមិនដឹងពិតមែន ហើយបងដឹងស្អីខ្លះដែរបងនៅជាមួយពួកយើងពេញមួយថ្ងៃហីខ្ញុំនៅជាមួយគេខ្ញុំឃើញផ្ទាល់ភ្នែកថាគេសើចតែរហូត កាន់តែមែនតែនហើយគេធ្វើពុតព្រោះចង់ឃើញឯងមានក្តីសុខចំណែកឯងក៏គិតថាគេមានក្តីសុខព្រោះតែឯងមានក្តីសុខអញ្ចឹងហីខ្ញុំប្រាប់ទៅណាម្ដាមគិតថាអាលៀនគឺជាប៉ូលីសដែលមានធ្វើដៃម្ដាមឲ្យខ្ញុំនិយាយជាមួយនឹងគេពេលអាលៀនគេដឹងរឿងហើយឯងដឹងទេថាគេសប្បាយចិត្តឡើងញ័រខ្លួនទៅហើយយល់ណាខ្ញុំនិយាយពីរឿងពិតណាខ្ញុំក៏ឃើញផ្ទាល់ភ្នែកខ្លួនឯងដែរ ដឹងហើយថាត្រូវធ្វើយ៉ាងម៉េច ណែបញ្ញាប់ធ្វើម្ហូបឲ្យខ្ញុំពីចត់ធ្វើការមែនទេយ៉ាងម៉េចខ្លាចបងបដូរចិត្តមែនឯទេហ៎ ព្រោះម្សិលមិញបងមើលថែខ្ញុំយ៉ាងល្អទៅខ្ញុំឲ្យរង្វាន់ ឲ្យរង្វាន់ អាយ៉ាណែប្រយ័ត្នកំភ្លឹងបន្តិចទៅ សុំទោសណាចូលចិត្តពាំងផ្លូវខែក្រោយបងលាឈប់ហើយបងមិនអាចមករំខានទៀតនោះទេយកទៅទុកសិន គេធ្វើពុតព្រោះចង់ឃើញឯងនឹងមានក្តីសុខចំណែកឯងក៏គិតថាគេមានក្តីសុខដែរព្រោះថាឯងមានក្តីសុខអញ្ចឹងអី ណែអាលីន បាទមានកាយ ខ្ញុំទៅនឹកឃើញថាផ្ទះនៅឯឈៀមសុយវានៅឆ្ងាយពេក បងយល់ស្របអាកាសស្ថិតនៅម្ដុំនឹងកុសាមដែរអាវកបបូនប្រកាសជាឆាប់ច្រេះ ហើយឡានដែរទៅរឹងខ្ញុំថាវាមិនល្អ
ដូរសេរីទេ ឡបើចឹងសាបែបហ្នឹងទៅ SUV ឡទេ តែឡាន SUV មិនស៊ីជាមួយនឹងនាឡិកាស្បែកអញ្ចឹងប្រើខ្សែដៃទៅល្អជាង ដឹងទេអូនគួរឲ្យស្រឡាញ់បំផុតហើយបងចង់រៀបការជាមួយអូន បើរៀបការហើយខ្ញុំនឹងធ្វើអាហារពេលព្រឹកនិងកាហ្វេឲ្យបងរាល់ថ្ងៃហើយខ្ញុំនឹងធ្វើបាយល្ងាចឲ្យផងលើកលែងតែពេលដែលខ្ញុំជាប់ណាស់បើបងចង់ឲ្យធ្វើខ្ញុំនឹងធ្វើបាយប្រអប់ពេលថ្ងៃត្រង់ឲ្យបងផង អូ ញ៉ាំទៅ ជីវបងមានរឿងចង់ប្រាប់អូន ញ៉ាំស្តេកទេឆ្ងាញ់ណាស់ណា ជីវ ហាមែនហើយខ្ញុំចេះតែភ្លេចបើកភ្លេងទៅកាតបងចាំមកផ្លែតណាខ្ញុំទៅបើកភ្លេងសិន តែបងមានរឿងចង់ប្រាប់អូនបង នេះអាលីនខ្ញុំចង់ឲ្យបងមើលភ្នែកខ្ញុំដោយដែលខ្ញុំមើលបង តែបងមានរឿងចង់ប្រាប់បងមានរឿងចង់ បង ប្រាប់ ឯងមេបានចាំមកផ្លែតណា ខ្ញុំចង់ធ្វើជាប៉ូលីសមិនក៏ពិបាកម្លឹងមិនក៏ខ្ញុំមិនហ៊ានប្រាប់នឹងថាខ្ញុំចង់ធ្វើជាប៉ូលីស ចាវ៉ាបងឯងមកហើយ ខ្ញុំមកហើយខ្ញុំយកមកផ្ញើលោកខ្ញុំខ្លាចលោកធុញ នាងដឹងទេគ្មាននរណាល្អនឹងខ្ញុំបែបហ្នឹងទេនាងជួយជីវិតខ្ញុំធ្វើម្ហូបឲ្យខ្ញុំញ៉ាំយកពួកនេះមកឲ្យខ្ញុំនាងគឺជាទេពអប្សរទាំងកាយទាំងចិត្តមែនខ្ញុំចង់សងគុណនាងយកទៅនេះនាឡិកានេះយកទៅអេមិនបាញ់ទេនាឡិកាថ្លៃណាស់ វាមិនថ្លៃទេមើលសិនទៅនេះម៉ាកលីឡោចមិនមែនរលិចទេនេះត្រង់មកុដមាន6មិនមែន5យកទៅ មិនអីទេខ្ញុំថាមិនសមជាមួយខ្ញុំទេមិនចង់បានទេរបស់បែបនេះ ខ្ញុំធ្លាប់ប្រាប់នាងហើយខ្ញុំគឺជាមនុស្សល្អខ្ញុំមិនកុហកនាងនោះទេនេះនាងឃើញអត់នេះជាត្បូងយកទៅដូរបានតាមចិត្តយកទៅណា លោកពូលោកគិតរឿងរកការងារធ្វើហើយនៅលោកមិនមែនកូនក្មេងទេពេលនេះលោកគួរតែនៅជាមួយការពិតហើយក៏រកការងារធ្វើទៅ រកការងារធ្វើអីខ្ញុំចំណាស់នេះហើយអ្នកណាជួលខ្ញុំទៅ មានជីវិតត្រូវមានក្តីសង្ឃឹមរហូតសាលាមត្តេយដែលខ្ញុំបង្រៀនឈ្មោះម៉ាអឺតាយលោកមកជាធ្លាប់លឺសាលាខ្ញុំល្បីណាស់ពេលនេះចង់បានឆ្មាំសាលា ឆ្មាំសាលាអីខ្ញុំជាឆ្មាំសាលាក្មេងៗនៅសាលាស្លូតបូតហួសពេកត្រូវការមនុស្សដូចខ្ញុំជួយមើលថែមែនដែរទេ អត់ទេតែពេលនេះនាយកសាលាឲ្យខ្ញុំចាត់ការរឿងជួលមនុស្សធ្វើការ នាងមុខជាមិនទាន់ស្គាល់ខ្ញុំច្បាស់នោះទេមួយជីវិតខ្ញុំនេះមិនដែលធ្វើការងារអីដែលជាការងារសុចរិតលក់តែរបស់ខុសច្បាប់មានអីខ្លះនាឡិកាខ្លាយលក់របស់កុំពីលេខ1ដូចឃើញរបស់លួចមកហើយលក់ហើយថតគុណ លោកធ្លាប់ថតកុនណា គុណដូចជា កុនដូចថា គុណពួកប្រុសមើលនោះណា កុនវាយកាំហ្វូ គុណប្រុសនឹងស្រីគេអ៊ីកនឹងគ្នានោះ កុនស្នេហាអញ្ចឹងហ៎ អើយនាងស្ទើរភ្លើងមែនតើខ្ញុំធ្លាប់ថតគុណសិចគុណសាទខោអាវអស់អាលិចនោះ ខ្ញុំក៏គិតដែរតែគិតរូបភាពលោកជាតួអាចមិនចេញសោះ ខ្ញុំមិនឃើញអ្នកសម្ដែងទេខ្ញុំគ្រាន់តែជាភ្លើងណាស់ហើយចោះឈប់និយាយទៅខ្ញុំមិនសមនឹងសាលាមត្តេយទេអរគុណដែលមានបំណងល្អតែខ្ញុំមិនចង់ធ្វើការជាមួយនាងទេ ឈប់សិនកុំមើលងាយសាលាមត្តេយណាវាជាកន្លែងដែលគ្រប់គ្នាហាត់ចូលក្នុងសង្គមហើយជាកន្លែងសាងចរិតដំបងរបស់យើងផង អើយ ណែក្រែងថាចង់ធ្វើមនុស្សល្អឯង
ដឹងទេខ្ញុំជួយកម្លាំងចិត្តលោក បានខ្ញុំនឹងសាកមើលសាកគិតមើលឆ្ងាញ់ណាស់នេះចិត្តញ៉ាំទៀតតើអានាងញ៉ាំទៅញ៉ាំជាមួយគ្នាមួយ អាចារ្យនៅនេះទេកូនម៉ាក់កុំញ៉ាំម៉ាក់យកគំរូមកឲ្យធ្វើតែធ្វើនៅក្នុងបន្ទប់ទេ កុំមកខំក្មេងខ្លាំង ឆាប់ ពេ ញ៉ា ក ំទៅ គេទើបតែ2ឆ្នាំទេមើលបន្តិចមើលគេធ្វើអីហ្នឹងប្រកាសបជាពេកហើយទៅរករឿងសម្បែកក្រហមឲ្យគេមើលវាល្អជាង បើឲ្យលោកមកជាមិនតាន់មានកូនទេដឹងទេប្រឡងចូលមកតៃវាពិបាកប៉ុណ្ណាបើសាលាមកតាយផងលោកដឹងឬអត់ថាយកតែ100តែក្មេងណាគេយក16,000 គ្មានអីទៅពិបាកខ្ញុំស្គាល់គ្រូនៅកន្លែងហ្នឹងគ្រូនឹងស្លូតសឹងស្លាប់ទៅហើយហ្នឹងអី ណែលោកស្គាល់ម្នាក់ណាដែរ ស្គាល់ញ៉ាំទៅ លោកអាចជួយរកវិញ្ញាសាប្រឡងចូលឲ្យកូនខ្ញុំបានឬក៏អត់ខ្ញុំឲ្យលុយលោកយ៉ាងម៉េចដែរ សួស្តី ទៀបអប្សរសួស្តី ចេញមកហើយហ៎ មែន មិនក៏មិនប្រាប់ខ្ញុំ តាមពិតទៅពេទ្យចង់ឲ្យខ្ញុំនៅបន្តិចសិនប៉ុន្តែខ្ញុំដេកគិតពេញមួយយប់ហើយនាងនិយាយត្រូវគ្រប់យ៉ាងតែម្ដងចង់ធ្វើជាមនុស្សល្អត្រូវតែធ្វើការងារសុចរិតទើបថ្ងៃនេះខ្ញុំមកសូមចូលធ្វើជាឆ្មាំសាលាដើម្បីអនាគតដ៏ស្រស់ថ្លា ឆ្មាំសាឡាមកតៃ នៅសាលារបស់អ្នកនាងនឹងបានជួយគ្នាទៅវិញទៅមកនិងមើលថែអាក្មេងប្រែតនោះរាល់ថ្ងៃក្មេងគួរឲ្យស្រឡាញ់និងស្លូតបូត ក្នុងឋានៈជាតំណាងរបស់សាលាយើងរីករាយស្វាគមន៍ ហើយផ្ញើខ្លួននឹងបេះដូងជាមួយអ្នកនាងផង ចូលទៅទេ សូមជឿបាទសូមជឿ ទំនេរហើយបានញ៉ាំហើយ អ្នកទាំងពីរមុន អ្នកជប់សិនហើយពួកយើងវិញ លោកចាំបន្តិចសិនទៅ ខាងពេញហាង យើងចាំល្អទេ ឃ្លានខ្លាំងណាស់ណា ហើយជើញទៅមុនទៅ អ្នកទាំងពីរមានកន្លែងទំនេរ ពី ហើ កន្លែ យ ងណា សុំជើញ អរគុណប្រសង្ហា លោកចិត្តល្អណាស់ សង្ហាឲ្យចិត្តល្អទៀត ដើរប្រចាំផងណាដើរប្រចាំ លើកទី3ហើយដែលឲ្យគេចូលទៅមុនប្រាប់ខ្ញុំបន្តិចមកគេស្អាតត្រង់ណាទៅ ជើងត្រូវតែជាសុភាពបរោះចូលហើយឬនៅហើយឈប់ ហើយផ្ញើឲ្យឯងអញ្ចឹងហីមិនដឹកឃ្លានទៅពេលឃើញក៏ឆ្អែតហើយឯងដឹងអត់ គឺគ្មានអីនោះទេ ឯងធ្វើបែបនេះគឺគ្មានអីអញ្ចឹងទៀតអី ហើយមកវិញមក ថាហើយអញ្ចឹងបានជាឯងព្រមប្រាប់នាងថាឯងនឹងចង់ធ្វើជាប៉ូលីសនាងប្រាប់ខ្ញុំថាដឹងហើយថាត្រូវធ្វើយ៉ាងម៉េចខ្ញុំគិតថានាងជួយឯងរត់ច្រកចេញតែឯងមើលទៅនាងបានធ្វើស្អីទៅនាងធ្វើស្អីទៅធ្វើស្អី ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅខ្ញុំមិនគួរខុសសម្ដីក្រៅពីពួកជើង2នាក់បាននៅស្និទ្ធស្នាលគ្នាដល់ថ្នាក់នឹងធ្វើបែបហ្នឹងគឺមិនមែនប្រុសទេណាខ្ញុំមិនបានធ្វើនោះទេខ្ញុំនិយាយពិតមែន ឯងក៏ដើមប្រាប់មុននៅក្បែរគ្នាទៅ បែបហ្នឹងគឺកាន់ចាំមិនបានគឺកាន់តែលែងជាប្រុសទៀតខ្ញុំធ្វើមិនបានទេហើយឈប់ហើយធ្វើហ្នឹង កុំចេះក្នុងឋានៈបងប្រុសខ្ញុំត្រូវតែប្រយ័ត្នកុំឲ្យវាខូចប្រយ័ត្នទៀតឯងគឺនឹងមានសតិផង វាមិនមែនអាភិអីទេ កុំរវល់ ហើយវាគ្មានអីទេណែ នេះអីគ្មានអីហី នេះខាងខ្ញុំណា កំហួរហើយពេកអី ខ្ញុំមិនចង់ញ៉ាំចង់ដល់អ្នកម្ដុំនេះជាង អេមានអ្នកត្រូវដុតធ្លាក់លើ ណា នៅខាងនោះ មិនកំពីលនេះវើយស្អីចឹងវើយឈឺណាស់មាននេះជាប់កន្លែងនេះថយចេញ មិនអីទេ ហេម៉ាដាមមិនក៏មកដែរ ខ្ញុំបានឆ្លងកាត់ទីនេះ
ខ្ញុំមកជាយ៉ាប់បាត់ដប់មិនប៉ះម៉ាស៊ីនត្រជាក់បែកមុនទៅ ម៉ាដាមឲ្យខ្ញុំមកធ្វើអី ខ្ញុំតាមកម្លាំងជំនួយមកហើយមើលទៅនេះសិនទៅកុំឲ្យអ្នកណាមកក្បាលត្រង់នេះជាដាច់ខាតអាលៀនមើលអ្នករបួសផង ទទួលបញ្ជា តើទៅ ហើយសិនទៅចូល ខ្ញុំអីគ្រាន់តែជារបួសសើស្បែកនោះទេណាបាត់សឹងទៅ2 ថ្ងៃនឹងជាហើយណា ចូល ថយចេញម្ដងនេះគួរសង្ស័យណា ទុកឲ្យខ្ញុំចាត់ការហើយលោកមកធ្វើអីមានអ្នកបោះដបចាំមកក្រោមមិញនេះមិនអីទេណា ហើយចំណែកណាដែលនាងនៅតែបារម្ភពីខ្ញុំ វាចម្លែកអីទីនេះគ្មានសុវត្ថិភាពខ្ញុំថាលោកគួរឆាប់ចេញទៅ បានបើអញ្ចឹងខ្ញុំទៅសិនហើយទៅហើយណា ឈប់សិន ទុកចូលមកអី កុំដាក់ដបចុះ អ្នកតគ្នាគុំសម្រាប់អី ថយចេញ ម្ដង ថាថយគេជាមិត្តភក្តិខ្ញុំគេមិនធ្វើបាបខ្ញុំទេ នាងដឹងថាគឺខ្ញុំស្រឡាញ់នាងតែនាងអត់ស្រឡាញ់ខ្ញុំទេហេតុអីបានជាខ្ញុំនៅតែស្រឡាញ់នាង ផលលោកយកច្រឡំហើយ ខ្ញុំអត់ទេនាងមិនត្រឹមតែមិនជប់ការខ្ញុំនៅជប់បោះចោលថែមទៀតហេតុអីបានជានាងចិត្តខ្មៅដល់ណាក់បែបហ្នឹងហេតុអីទៅ បើលោកខឹងខ្ញុំខ្លាំងសម្រាប់ខ្ញុំទៅអ្នកផ្សេងគ្មានពាក្យប៉ុននឹងរឿងនេះយើងស្គាល់គ្នាច្រើនឆ្នាំមកហើយមានពេលល្អៗជាមួយគ្នាលោកចាំបានទេ ចាំទេ កុំរើក បូនី ត្រូវប្រញាប់ធ្វើណា មិនធ្វើពិតជាយ៉ាប់ហើយ ស្អីគេ មានអ្នកផ្ញើមកឲ្យលោកប៉ុន្តែមិនដឹងថាអ្នកផ្ញើនឹងមានចំណូលចិត្តអត់ ស្រីស្រឡាញ់ប៉លិសកំឡោះរឿងផ្សេងមិនខ្វល់ស្លន់ស្លោឲ្យតែស្អាតទៅបានហើយ មិនហើយនាងស្អាតណា អាយុនិយាយ 5 ឆ្នាំនៅឡើយ ហុយ នាងសរសេរមកអរគុណដែលខ្ញុំបានជួយបិទរបួសឲ្យនឹងណា អូ អាយ៉ាអាលៀនព្រឹកមិញខ្ញុំត្រូវกระดาษមុតដៃបើបានលោកជួយបិទបងឲ្យមុខជាជាតិដូចបេះចេញ ណែខ្ញុំគិតថារបួសជ្រៅណាស់គួរតែទៅពេទ្យទៅ អូយស្អីម្លឹងវ៉ាន់ជីនដល់ខែក្រោយគេទៅហើយទោះជាគេជួយធ្វើឲ្យបានតែមុខជាគ្មានលើកក្រោយនាងធំហើយណារៀនធ្វើខ្លួនឯងខ្លះទៅ ខ្ញុំមិនចង់សុំឈប់ទេ បើអញ្ចឹងលោកកុំរៀបការជាមួយប្អូនគេអីណា ការជាមួយនឹងវិញហ៎ យ៉ាងម៉េចយ៉ាងហោចណាស់ក៏ខ្ញុំមិនបង្ខំឲ្យគេសុំឈប់ដូចអ្នកខ្លះសាកគិតមើលទៅស្វាមីភរិយានៅធីមជាមួយគ្នាអើយ សួស្ដីអូទេខុសហេនាងឈប់ទៅគេមករវល់ជាមួយនាងទេ លោកនេះ មិនរាយការណ៍រឿងដែលសំខាន់បំផុត រឿងណាទៅលោកនេះ រឿងដែលឯងមិនធ្វើតាមបញ្ជាហ្នឹងម៉ាដាមទៅឯងច្បាស់ហើយថាគាត់ចាត់ការខ្លួនឯងតែឯងមិនស្ដាប់ម៉ាដាមដឹងថាអាម៉ាសៀនហ្នឹងមានថ្វីដៃខ្លាចអ្នកម្ដុំហ្នឹងត្រូវគ្រាប់ផ្លាតគាត់បណ្ដោយឲ្យគេទៅសិនរួចចាំតាមដានតាមក្រោយអ្វីដែលឯងធ្វើនេះវាប្រមាថខ្លាំងណាស់ធ្វើឲ្យអាម៉ាសៀនហ្នឹងបែកសតិ ខ្ញុំមិនដឹងថាគេជាអ្នកបដាលយងឈុន ដូច្នេះឯងត្រូវធ្វើតាមដែលម៉ាដាមបញ្ជាមិនមែនតែមិនស្ដាប់ខ្ញុំទេតែមេធំក៏ឯងមិនស្ដាប់ដូចគ្នានេះឯងគិតយ៉ាងម៉េចទៅហ៎ ម៉ាដាម កុំមកបោកខ្ញុំ ម៉ាដាម ម៉ាដាមខ្ញុំកំពុងតែដាក់ទោសគេ ពេលនេះលោកដឹងខ្លួនហើយនៅ បាទខ្ញុំដឹងហើយ ល្អបាត់ដាក់ទោសលោកគឺជឿនឲ្យទៅសេដេរី ម៉ាដាមឲ្យខ្ញុំជូនទៅក៏បានដែរខ្ញុំធ្លាប់ទៅកន្លែងហ្នឹងច្រើនដង បាន ខ្លាំងណា ធ្វើ ស់ ខុសហើយ អត់ទេ អញ្ចឹងនៅឲ្យស្ងៀម បាទ ជួបគ្នានៅចំណតឡាន បាទទៀត អ
ជាផែន បាទ ទី មិនមែនទេគួរតែសុំទោសលោកស្រីខ្ញុំមិនស្ដាប់តាមបញ្ជាចូលទៅចាប់ខ្លួនផលតលទៅធ្វើឲ្យភាពស្មុគស្មាញកាន់តែខ្លាំង ខ្ញុំដឹងលោកសង្ស័យគេល្អហើយធ្វើខុសព្រមទទួលកំហុស លោកស្រីជាអាយដល់ខ្ញុំស្ងើចសរសើរលោកស្រីណាលោកស្រីប្រកាសធ្វើការធ្វើដៃក៏អែមថែមទាំងនៅយល់ចិត្តកូនចៅទៀតខ្ញុំមិនមែនបញ្ចូលទេខ្ញុំនិយាយជាការពិត លោកគ្រាន់តែនិយាយការពិតមិនគិតថាលោកបញ្ជោខ្ញុំ មែនហើយ បាត់ស្ដាំ បាទឆ្ងាយដែរតាជិតដល់ព្រំដែនហើយធាតុអាកាសទីនេះល្អជាងក្នុងក្រុងថ្ងៃណាម្ដងតាមស្រួលណាខ្ញុំចាំនៅទីនេះ ទៅជាមួយខ្ញុំ ខានជុកនេះជុំហើយស្រីស្អាត អន្តកាតាយកុំនិយាយបែបហ្នឹងនៅមុខកូនចៅខ្ញុំ ស្រីស្អាតនិងបិសាចជាដំណើរក្នុងជួបពលិពួកយើងហើយមិនដែរលើទេ បានពិតជាធ្លាប់ គេមើលខុសត្រូវមណ្ឌលសំណក់ប៉ូលីសនៅទីនេះចំណែកនេះអាជីវកូនចៅខ្ញុំ សួស្ដី ជាឯងទេ ជាខ្ញុំ ហើយទៅណានឹង លោកខ្លាចថាខ្ញុំពង្វេងហី មិនចង់តាមសម្រួលទៅអញ្ជើញ លីហើយ ពេលមុនខ្ញុំក៏បង្ហាត់សំណក់បែបហ្នឹងដែរយើងមកទីនេះដើម្បីនឹកដល់សំណក់ប៉ូលីសដែលស្លាប់ពេលអនុវត្តតួនាទី អញ្ចឹងអាប៊ីសរបស់លោកស្រីកប់នៅទីនេះ ត្រង់នេះទើបធ្វើថ្មីតែប៊ីបានកប់ឲ្យពេលវាស្លាប់ក៏មិនបានកប់នៅទីនេះប៊ីធ្លាប់នៅទីនេះ អូ ម៉ូនីនៅខាងក្នុង អ្នកណាជាបូនី សំណក់ប៉ូលីសដែលត្រូវទឹកអាស៊ីតនៅថ្ងៃហ្នឹងពេទ្យថាធ្ងន់ធ្ងរណាស់វាជាសមាជិករបស់យើងហើយចាំជួយធ្វើការយើងរហូតតតែមកដល់ថ្ងៃនេះវាក្លាហានហើយហ៊ានបដូរជីវិតដើម្បីជួយយើងលោកគួរតែស្គាល់វាមិនក៏ដឹងថាវាចង់បន្ថយធ្លាប់សួរវាអីវាធ្វើតាមបញ្ជាអ្នកដែលចវាយបញ្ជាឲ្យធ្វើរឿងអ្វីផ្សេងលោកស្រីគិតតែខ្លួនឯងប៉ុណ្ណោះកុំសម្រេចអីជំនួសវាឲ្យសោះ ឈប់នាងធ្វើការនៅទីនេះដែរ ចង់ជិះរឿងប៊ីសទៀតអីហើយហេតុអីវាគួរអាណិតត្រង់ណាការដែលវាលះបង់ជីវិតទុកជាកិត្តិយសខ្ពស់បំផុតពេលនេះប៊ីសចាស់ហើយវាចូលនិវត្តន៍ហើយគួរបានសម្រាប់តែលោកស្រីនៅឲ្យវាធ្វើការមិនចាំបាច់គេបង្ខំគ្រប់គ្នារហូតមិនខុសទេដែលលោកស្រីចង់ជា Super Woman តែប៊ីមិនមែនជា Super Dog របស់អ្នកណាទេខ្ញុំគណនាហើយពេលហ្នឹងប៊ីធ្វើបានច្រើនជាងខ្ញុំគិតទៅទៀតណាហើយហេតុអីភារកិច្ចមិនសម្រេចមិនប៊ីត្រូវស្លាប់ការងារគ្រប់យ៉ាងមិនមែនតែសម្រេចតែបើរវល់តែខ្លាចបរាជ័យមិនបាច់ធ្វើអ្វីទេលោកស្រីជាប៉ូលីសគ្មានសិទ្ធិប្រកែកជាមួយនឹងលោកស្រីតែក្នុងឋានៈជាពេទ្យខ្ញុំសំប្រាប់លោកស្រីមិនសមនឹងយកប៊ីទៅមើលថែ នាងក៏ប្លែកណាស់អាចចង់ប្រាប់ថា10ឆ្នាំមុននាងមានរឿងជាមួយម៉ាក់ព្រោះតែរឿងឆ្កែមួយនេះស្មានថាជារឿងស្លាប់រស់ស្អីនាងស្រឡាញ់ឆ្កែខ្លាំងហួសហើយពេកហើយនាងខឹងម៉ាក់ព្រោះតែឆ្កែមួយក្បាលតែសួរអ្នកដទៃទៅមុខជាគ្មាននរណាកាន់ជើងនាងនោះទេ មានឆ្កែថ្មីហើយមើលរកវាទៅគេស្មោះត្រង់ណាស់ក្មេងល្អ នាងថាខ្ញុំជាឆ្កែអីពិតជា គ្រូពេទ្យខាងក្នុងមានរឿងអីដែរ កុំបារម្ភអីលោកស្រីប៉ះពាល់ដល់អារម្មណ៍របស់ពួកវាពួកលោកស្រីចេញទៅ ក
កូនសម័យនេះតែងតែបែបនេះឯងកុំទុកក្នុងចិត្តអីខ្ញុំមិនដឹងទេថាជាអ្នកម្ដាយនឹងហត់ប៉ុណ្ណា ហើយលោកដឹងអី ខ្ញុំត្រូវចិញ្ចឹមប្អូនស្រីនិងកូនប្រុសលោកស្រីគ្រាន់តែខ្ញុំចិញ្ចឹមប្អូនស្រី3នាក់ក៏ដូចជាក្នុងកូននឹងឯងគ្មានថ្ងៃណារកបានស្រួលដូចជាគេឯងទេខ្ញុំនិយាយថាលោកស្រីលះបង់គ្រប់យ៉ាងដើម្បីថែរក្សាកូនស្រីខ្ញុំក៏ព្រមធ្វើគ្រប់យ៉ាងដើម្បីប្អូនស្រីដូចគ្នាដែរ ហើយប្អូនលោកបានចូលសាកលវិទ្យាល័យឬអត់ គឺពូនាងបានត្រឹមតែរៀនអាចរកការងារធ្វើបាន លោកមុខជាលំបាកហើយ អ្វីដែលខ្ញុំធ្វើគឺមុខជាមិនធំធេងដូចជាលោកស្រីធ្វើឲ្យកូនទេក៏ប៉ុន្តែខ្ញុំយល់ចិត្តលោកស្រីណាស់ ខ្ញុំអរគុណណាស់ឆាប់ត្រៀមខ្លួនមកផ្នែកមណ្ឌលបង្ហាត់សំណក់ ហ៎ ទីនេះត្រូវការលោកខ្ញុំនិយាយជាមួយលោកតាយហើយបើលោកឆ្លងកាត់ការចម្រាញ់បានខ្ញុំមកឲ្យលោកវឹកវើនៅទីនេះ នេះលោកស្រីរៀបកម្រងហើយ ប្រកាសណាអញ្ចឹងនាំមកធ្វើអីមកពេកនិចអី ល្អបានស្រូបយកខ្យល់អាកាសល្អរាល់ថ្ងៃឈួតមែន 写信告诉我今天海是什么颜色，夜夜陪着你的海，心情又如何？灰色是不想说，蓝色是犹豫，而漂泊的你，狂浪的心停在哪里？写信告诉我今夜你想要梦什么，梦里外的我是否都让你无从选择？我就这一颗心，整夜都闭不了眼睛，为何你明明多了情？